Miệp xuaលោកគ្រូក៏ដូចជាសួស្តីអ្នកទាំងគ្នាក្នុងក្រុម SU 20ចឹងនៅក្នុងកិច្ចការ lab ទី1នេះដោយសារតែខ្ញុំពេលខ្ញុំធ្វើខ្ញុំបាន record វាចឹងខ្ញុំនឹងសូខ្លះៗអំពីការ config ទៅលើ web ហើយ web server ហើយនិង DNS ហើយនិង Windows client ចឹងជាដំបូងយើងធ្វើការ config ទៅលើ web server ដែលខ្ញុំបាន remote វាចូលមកក្នុង PowerShell ហើយនេះជា web server របស់ខ្ញុំចឹងខ្ញុំសូ command ខ្លះៗដើម្បីដែលពេលយើងបាន install នៅ Nginx ហ្នឹងចឹងធ្វើការ sudo start ទៅលើ Nginx របស់យើងហ្នឹងចឹងមានន័យថា Nginx របស់យើងហ្នឹងបាន running វា enable ហើយមកតាមសូជាងទៅ enable Nginx ហ្នឹងមកទៀត do enable Nginx ចឹង Nginx យើងបាន enable យើង cd ទៅកាន់ site មក etc Nginx slide available យើង sudo ទៅកាន់ config web របស់យើងហ្នឹងមក sudo nano web.config ចឹងនេះការ config របស់ខ្ញុំចឹងយើង sudo nginx.t មកចាំថាយើងបាន config ទៅលើ web server របស់យើងហ្នឹងវាសុខសេះហើយចឹងខ្ញុំនឹងទៅធ្វើការសូទៅលើDNS server ម្ដងនេះ DNS server ខ្ញុំដោយសារខ្ញុំបាន remote វាចូលមកក្នុង PowerShell ហើយចឹងជាដំបូងធ្វើការ sudo មកទៅសូនៅបាញ9របស់យើងហ្នឹងstart ថាវិញមកបាន9ចឹងវា running ហើយបន្ទាប់មកយើងធ្វើការ cat ទៅលើ DNS configuration របស់យើងហ្នឹងខ្ញុំ clear វាមួយចឹង cat etc បានខាង name dot config dot local នេះជាការ config DNS របស់ខ្ញុំហើយខ្ញុំមួយទៀតខ្ញុំនឹងសូទៅកាន់ sudo name check សិនមកcheck config អូខេតមកទៀតយើងធ្វើការ
so từ can config zone củaយើង sudo yeah slash etc slash zone zone no dot lab dot local គេនេះការ config DNS របស់ខ្ញុំ config zone យើង control X មកវិញមកយើងទៅមើល check zone ម្ដងទៀត do name dot check zone lab dot local slash etc slash ban so db dot lan dot local ចុះនេះ clear មួយសិនណាយើង check ទៅលើ resolve sudo slash etc slash resolve វិញមក so dot config yeahចេះនងទៀតមើល yeah so dot config នេះចឹងយើងបានកែ name server វាហើយយើង control X ចេញមកវិញមកយើងទៅ ping web របស់យើងហ្នឹងមក w.lab.local ចឹងធ្វើការ check ទៅកាន់ resolve ម្ដងទៀត sudo nano slash etc slash resolve dot config name server ហើយកាពី .168 ចុច 231 ចុច 156 share វាមកហើយយើងធ្វើការ ping វាម្ដងទៀតណាw.lab អូខេវា reply ស្គាល់ចឹងតំណឹងយើងធ្វើការ dig វាម្ដងទៀតមក .lab.local អូខេចឹង result វាឲ្យមកហើយចឹងយើងធ្វើការ process ទៅលើ Windows client ម្ដងជួយតូចណាចឹងធ្វើការ comment
ចូលទៅកាន់ CMD ហ្នឹង look up lab.local អូខេវាឲ្យ name server address មកហើយអញ្ចឹងយើងធ្វើការសាក់ test ទៅលើ web ដែលយើងបាន hosting ហ្នឹងwww. lab.local ចឹងនេះការ hosting នៅលើ local ចឹង website របស់យើងបានដំណើរការហើយអរគុណលោកគ្រូអញ្ចឹងសម្រាប់ lab ទី1មានតែប៉ុណ្្នឹងអរគុណច្រើនលោកគ្រូ